ក្រុមប៊ុមហែមស៊ីធីបាទគឺលោកបានតែងតាំងបាទគឺលោកធូនីបាទគឺម៉ៅហ្វ្រេហើយបាទធ្វើជាគ្រូបាទធ្វើជាគ្រូជំនួសវ៉ែនរូនីដែលចុះកិច្ចសន្យារយៈពេល2ឆ្នាំកន្លះលោកធូនីដែលមានវ័យ60ឆ្នាំរូបនេះត្រូវបានក្លឹបសុនដឺឡេនបញ្ចប់ទូនាទីកាលពីថ្ងៃទី4ខែធ្នូឆ្នាំ2023កន្លងមកលោកធូនីបានក្លាយជាគ្រូទី3នៅក្លឹបប៊ុមហែមស៊ីធីនៅក្នុងរដូវកាលនេះដែលមានការផ្លាស់ប្ដូរបន្ទាប់ពីចនអាស្តាណាលោកវ៉ែនរូនីត្រូវបានបញ្ចប់ នៅរយៈពេល13រដូវកាលគឺសម្រាប់ក្រុមប៊ឺមមីហែមសេធីបានបដូរគ្រូរហូតដល់ទៅ13អ្នកឯណោះបាទគឺមានដូចជាលោក Harry Knight Knapp សតតែ3ហើយ Chris Hottton បាទ Lee Clark បាទហើយចុងក្រោយនេះបាទគឺ Wayne Rooney នឹងតែម្ដងហើយមានលោកបាទគឺអាយតើការកាដែលជាអតីតគ្រូរបស់ក្រុមរៀមម៉ាត្រីកក៏ត្រូវបានបញ្ចប់ទួនាទីផងដែរដល់ឡាយអតីតខ្សែប្រយុទ្ធរបស់អាសណាល់និង Manchester City បាទគឺកីឡាករ Victor Osimhen កីឡាកររូបនេះត្រូវបានអេម៉ានូអែលបាទគឺអាដេបាយើដែលជាអតីតកីឡាកររបស់អាសណាល់នៅ맨체스터시티យល់ឃើញថា Victor Osimhen អាចច័យលាភីពានរង្វាន់ទ្វីបអាហ្រិកឆ្នាំ2023នេះគឺជាកីឡាករដែលត្រូវលេខធ្លោនៅក្នុងពានរង្វាន់ទ្វីបអាហ្រិកឆ្នាំ2024ដែលប្រទេសកូដូវ៉ាត្រូវធ្វើជាម្ចាស់ផ្ទះ កីឡាកររូបនេះគឺជាតួអង្គសំខាន់ដែលជួយឲ្យក្លឹប Napoli លោកទទួលបានជើងអៃស្គូឌីតូឬក៏សារី A ជាលើកដំបូងក្នុងរយៈពេល33ឆ្នាំបន្ទាប់ពីສຸດສຸດគឺបានរហូតដល់ទៅ26គ្រាប់បាទគឺសម្រាប់កីឡាកររូបនេះហើយ Adebayor គឺសំកត់ធ្ងន់ថាកីឡាករ Togo ថានេះគឺជាកីឡាករនីសាយាដំបូងគេដែលឈ្នះពានរង្វាន់គឺលេងល្អប្រចាំទ្វីប ஆப்பிரிக்க បន្ទាប់ពីកីឡាករបាទគឺកានោះបាទគឺធ្លាប់ទទួលបានកាលពីឆ្នាំ1999ការនិយាយបែបនេះបាទគឺអាដេបាយធ្លាប់បានសាងកេរ្តិ៍ឈ្មោះជាមួយនឹងអាសណាល់ Manchester City 241ប្រកួតសុតបាន97គ្រាប់ផងដែរហើយធ្លាប់លេងដូចជាក្រុម Spurs Crystal Palace Real Madrid ជាដើម អកុសលការប្រកួតបាល់ទាត់ដំណាក់ជានិវ័នទ្វីបអាស៊ីឬក៏ Asian Cup ដែលប្រទេសកាតាធ្វើជាម្ចាស់ផ្ទះនឹងចាប់ដំណើរការហើយពីខ្ញុំបាទហង៉ែតសូមព្រីវ្យូបាទគឺដូចតទៅតាមពិតទៅទ្វីបនិវ័នទ្វីបអាស៊ីនេះគឺរៀបចំឡើងនៅក្នុងប្រទេសចិនឆ្នាំ2023ប៉ុន្តែដោយសារកាលៈទេសៈពេលនោះបាទគឺប្រទេសចិនមាននយោបាយមួយគេហៅថា Zero Covid មិនមានឲ្យ Covid នៅក្នុងប្រទេសធ្វើឲ្យគាត់មិនទទួលលើកចែងបាទគឺខណៈពេលកាតាដែលរៀបចំ World Cup ឆ្នាំ2022ឥឡូវនេះបន្តរៀបចំថាគឺปีរំលងទ្វីបអាស៊ីបាទគឺឆ្នាំ2023ជាបន្តទៀតផងដែរនៅក្នុងនោះគេបង្ហាញថាប្រទេសខ្លាំងៗដូចជាកូរ៉េខាងត្បូងក្រោមការដឹកនាំរបស់លោកចើចិន ક્ លីនស្មែនប្រទេសអារ៉ាប់អារ៉ាប៊ីសាអូឌីតកំពុងតែវិនិយោគពេញសព្វស្ដារជាឆ្នើមប្រទេសអារ៉ាប់រួមសិតតែជាបৈកជនដែលត្រូវប្រជែងយកជើងឯកនៅឆ្នាំបាទគឺ2000បាទគឺ24នេះតែម្ដង ស្របពេលដែលប្រទេសជប៉ុនធ្លាប់បានជើងអាយច្រើនជាងគេរហូតដល់ទៅ4ដងខណៈពេលបាទគឺប្រទេសកតារាជាក្រុមជើងអាយចាស់ហើយក្នុងនោះបាទគឺអារ៉ាប៊ីសាអូឌីតនៅក្នុងប្រចាំបពាបាទគឺមានការអភិវឌ្ឍបាល់ទាត់យ៉ាងខ្លាំងក្លាជាទីបំផុតជាពិសេសបោះទុនវិនិយោគរាប់ពាន់លានផោនដើម្បីនាំសប្បស្ថាននៅទីនោះក្នុងគោលបំណងតែមួយគត់គឺដើម្បីស្វាស្វែងឲ្យទទួលបានបានសិទ្ធិ ធ្វើជាជាម្ចាស់ផ្ទះការប្រកួតបាល់ទាត់ពិភពលោក2034ផងដែរនៅក្នុងការប្រកួតពានរង្វាន់ទ្វីបអាស៊ីនេះបាទកឹតបាទគឺនឹងចាប់ដើមនៅថ្ងៃទី13ខែមករាបាទគឺតែម្ដងបាទគឺនឹងចាប់ដើមបាទគឺនៅថ្ងៃបាទគឺខែមករានេះឲ្យដល់ខែកុម្ភៈបាទគឺឆ្នាំបាទគឺ2000បាទគឺ24នេះតែម្ដង អកូនមួយទៀតបាទគឺសម្រាប់សហព័ន្ធកីឡាបាល់ទាត់បាទគឺពិភពលោកហៅថា FIFA នោះលោកបានបានដាក់ទោសទណ្ឌទៅដល់ប្រមុខសហព័ន្ធកីឡាបាល់ទាត់ប្រទេសប្រេស៊ីលលោករ៉ូត ্রি ហ្គេសនោះទេដោយការពីមុននោះបាទលោកត្រូវរ៉ូត ্রি ហ្គេសត្រូវបានបាទសហព័ន្ធបាល់ទាត់ពិភពលោកចោតប្រកាសថាលោកបានលួបដៃបាទចូលទៅក្នុងកិច្ចការបាទគឺបាល់ទាត់បាទគឺរបស់ប្រទេសប្រេស៊ីលតែម្ដងនៅក្នុងធម្មនុញ្ញឬគេហៅថាច្បាប់ របស់ FIFA ប្រទេសទាំងអស់នៅលើផែនដីបាទគឺសហព័ន្ធបាទគឺប្រទេសនីមួយៗគឺស្ថិតនៅក្រោមការគ្រប់គ្រងបាទរបស់បាទគឺគាត់ទាំងអស់តែម្ដងប្រសិនបើអ្នកនយោបាយរូបណាដែលបាទគឺតែចូលលុបលុយឬក៏ចូលកិច្ចការងាររបស់បាល់ទាត់នោះ គឺបាទគឺនឹងត្រូវទទួលការទោះតន់តែម្ដងសក្តានបាល់ទាត់នៃប្រទេសទី1ទី1ប្រៀបបានធ្វើការដោយជាអង្គការក្រៅរដ្ឋាភិបាលចឹងបាទគឺมันមានដែរគឺធ្វើការដោយឯករាជ្យនៅក្នុងវិស័យនេះតែម្ដងហើយពេលនេះបាទគឺប្រទេសប្រេស៊ីលមានការផ្លាស់ប្ដូរបាទគឺគ្រូបន្តទៀតផងដែរដើម្បីដឹកនាំបាទគឺនៅក្នុងយុទ្ធនាការបាល់ទាត់ពិភពលោកឆ្នាំ2026